Front tire slow pressure. Left front tire slow pressure. Left front tire slow pressure. បងប្អូនទាំងអស់គ្នាវាជាចំណុចការដ៏ឆ្លាតវៃមួយដែរនៅពេលដែលបងប្អូនធ្វើដំណើរផ្លូវឆ្ងាយឬក៏ផ្លូវល្បឿនលឿនអីគឺជាចំណុចសំខាន់នៅក្នុងការតាមដានសម្ពាធខ្យល់កង់របស់បងប្អូនគឺងាយស្រួលមែនទែនបងប្អូនគឺភ្ជាប់ជាមួយមញ៉េឡានរបស់យើងផ្ទាល់តែម្ដងគឺងាយស្រួលតាមដានក្នុងការនៅពេលដែលបងប្អូនធ្វើដំណើរផ្លូវឆ្ងាយជាជំនួយការដ៏សំខាន់មួយដែរនៅពេលបើកបរពាក់ព័ន្ធជាមួយការតម្លើងនិងតម្លៃបងប្អូនអាចឆែកមើលក្នុង page iCar Cambodia បានអរគុណ ហ្នឹងហើយបងប្អូនពាក់ព័ន្ធជាមួយនឹង Steelmate ហ្នឹងគឺมันត្រឹមតែមានតែ sensor សម្រាប់ភ្ជាប់មួយម្ញេនិង sensor ភ្ជាប់ជាមួយ solar នេះយើងមិនបាច់ប្រើមួយម្ញេទេយើងដាក់នៅលើពីមុខតាបឡូឡានតែម្ដងហើយនឹង Steelmate ហ្នឹងក៏មិនត្រឹមមានតែប៉ុណ្ណឹងទេគឺមានលទ្ធផលសម្រាប់សប់កង់ឡានមួយទៀតដែរនេះហើយនឹង Steelmate មួយនេះដែរគឺ3 in 1បងប្អូនហើយពាក់ព័ន្ធជាមួយយើងកៅអគុយក៏បានយើងសប់កង់ឡានក៏បានវាបីមុខងារនឹងបញ្ចូលថ្មទូរស័ព្ទបានទៀត។